អញ្ចឹងនៅក្នុងនេះឧទាហរណ៍ថាយើងចង់គូសប្រូក្រាម flow chart algorithm ហ្នឹងគូសជា flow ហើយហើយយើងរុញវាទៅជា source code អញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងនៅកន្លែងនេះបើទាំងអស់គ្នាចង់រុញវាទៅជា source code គេមាន tool នេះហើយគេចូលទៅ source code viewer អូខេចូលដល់កន្លែងហ្នឹងមកហើយវាចេញនៅកន្លែងនេះទាំងអស់គ្នាពលាវាយក C++ មកអញ្ចឹងវានឹងចេញ syntax C++ ឲ្យយើងអញ្ចឹងឥឡូវនេះគឺវាមានជាទម្រង់បែបនេះមួយនេះ in main return 0អញ្ចឹងជា default syntax របស់យើងហ្នឹងអាខាងលើនេះយើងមិនបាច់គិតទេខាងក្រោមយើងមិនបាច់គិតទេគិតតែផ្ទៃ highlight បានហ្នឹងត្រាត់អញ្ចឹងឥឡូវលោកគ្រូនឹងមាន variable age មួយគណនាមើលអាយុថាតើបើសិនជាទាំងអស់គ្នាអាយុលើ18អូខេយើងដាក់ថា adult បើសិនជាក្រោម18យើងដាក់ថាអូខេនៅយ៉ាងឬក៏ childrenអ្នកក្មេងឡើយឯងអញ្ចឹងបងប្អូនត្រូវប្រើអី if l ឬក៏ if l if អូខេបើលើ18យើងដាក់ថា adult ក្រោម18យើងដាក់ថា children អញ្ចឹងមាន two condition អញ្ចឹងមាន if ហើយនឹង l អូខេអញ្ចឹងនៅពេលដែលយើងមាន two condition អញ្ចឹងយើងអាចដបងគេយើងមកធ្វើការ declaration សិនមកអញ្ចឹងក្នុង declaration នេះអលគូដាក់ variable មួយឈ្មោះថា age អូខេហើយយកវាជា integer ដោយសារតែអាយុជាចំនួនគុណទេត្រូវអត់ហើយយើងអូខេមួយមកបន្ទាប់ពីហ្នឹងខាងលើនេះលោកគូសូមដាក់ output មួយហើយដាក់ message ថាអូខេ please input your ageចឹងឲ្យគេឲ្យ user គាត់បញ្ចូលឈ្មោះរបស់គាត់អូខេបន្តមកទៀតយើង declaration variable ហ្នឹងហើយយើងដាក់ input មួយអូខេចឹងឲ្យទាំងអស់គ្នា input ទៅលើ variable age ហ្នឹងអូខេចឹងក្រោយពី input variable age ហើយយើងអាចមកធ្វើ condition បានហើយប្រើ if ចឹង if យើងអាចដាក់ condition នៅកន្លែងនេះអូខេចឹងបើសិនជាវាស្មើជាមួយនឹង18 x ស្មើជាមួយនឹង18 sorry ធំជាងអូខេអញ្ចឹងយើងឲ្យវាបង្ហាញអីអញ្ចឹងយើងឲ្យវាបង្ហាញ statement ឡើយនេះមួយគឺយើងប្រើ output យើងដាក់ថាអូខេ you are adult អញ្ចឹងយើងពេញវ័យហើយអូខេតមកទៀតបើសិនជាវាទួយជាង18ឬក៏ស្មើ18ចុះព្រមអញ្ចឹងយើងអាចដាក់ថាអូខេ you are children អញ្ចឹងយើងនៅក្មេងនៅឡើយឯងអូខេយ៉ាប៉ុណ្ណឹងមកអញ្ចឹងយើងបាន flow chart diagram មួយហើយយើងបាន source code យើងប៉ុណ្ណេះតោះណាត់អញ្ចឹង source code យើង save មក in main see out please input your age អញ្ចឹងយើង in age មកមានន័យថាយើងប្រកាស variable age មួយយើង see in មួយអញ្ចឹងយើងអាច input តម្លៃ age នឹងចូលបានហើយតទៅមកទៀតបើ age នឹងធំជាង18គឺវាបោះ message មួយ you are adult បើ age នឹងតូចជាង18ឬក៏ស្មើ18គេដាក់ថា you are children អញ្ចឹងយើងអាច run វាបានអូខេអញ្ចឹងកន្លែងនេះ please input your age អញ្ចឹងលោកគ្រូដាក់20ហើយលោកគ្រូ enter មកអញ្ចឹង output យើងវាដាក់ថា you are adult តោះណាត់ម្ដងទៀតឧទាហរណ៍ថា please input your age លោកគ្រូដាក់ថា15ឆ្នាំ enter មក you are children ចានេះគឺជាការប្រើ if else condition របស់យើងហើយការប្រើវាជាមួយនឹង flow diagram ហើយ convert វាទៅជា source code មានប៉ុណ្ណឹងតោះណាត់អញ្ចឹងមានអីឆ្ងល់អាចសួរបានបកកើតមកចូលយកបែបណាអីបែបណាគឺទាំងអស់គ្នាអាចមើលវីដេអូនឹងបន្ថែមហើយលោកគ្រូបញ្ជាក់បន្តិចចង់បាន symbol ទាំងអស់ហ្នឹងអូខេទាំងអស់គ្នាអាច right select នៅលើអាពណ៌សញ្ញាព្រួញនេះចង់ដាក់វានៅប្រឡោះណាយើង select លើសញ្ញាព្រួញហ្នឹងមកហើយយើងមកមើលខាងលើគេនេះគឺជា comment អានេះគឺជា break point អូខេយើងចង់ break វាអត់ឲ្យធ្វើការឯកន្លែងហ្នឹងហើយមួយនេះគឺមាន block input block variable block control និង block loop អញ្ចឹង loop យើងអត់ទាន់ប្រើទេអូខេអញ្ចឹង input វាមាននិមិត្តសញ្ញាខាងលើនេះ input ហើយអានេះគឺ output ដូចគ្នាហ
hay variable này vì mình phí declaration hay năng assign đầm lại hay control mình phí đá cứ if condition cho mùi nâng call ok anh chân ca phở tên tôn như mùi symbol nâng tôi không thể đăng thá dương phở symbol ấy hay dương chọn màn là tập call ấy tỏa nát anh chân tiếp cứ call hoặc à lâu lúc hữu ấy xâm phó nâng lại đi mùi lúc hữu chân đặt comment comment nè ok chân lúc hữu đặt comment nâng máu lúc hữu sẽ ha check condition if true yep sorry đặt output ok output statement if condition are true ok chứ nhưng mà anh comment nó lại nhưng mùi chứ là comment nó nghĩa dương mà comment code bởi dương đối đại dương sẽ xe nó có nóng syntax C++ hình chẳng toàn lại nó ngất chứ như anh convert từ wing từ màu hình chẳng phản chứ bởi dương chẳng bài ước hộ tại tôi mùi source code dương dương bài ước nền à dương ai chỗ tool hay dương biệt thá ok source code viewer hãy nó lại nâng đó như thời từ mưu nó lại hàng lưu đi thằng hàng lưu nó ghi phở phía xa ấy chẳng với miên trởn phía xa ưu tiêu hoa lưu của trong anh Python cứ viết trên một phần này ưu tiêu hoa lưu của trong ban PHP viết trên một phần này ưu tiêu hoa lưu của trong ban đeo tương chủ mùi nâng C++ cứ viết trên một phần này đó nó chẳng là ní cứ ca convert diagram màu chữ source code chứ bởi dương miên source code vĩnh dương mưu source code nâng tới dương cụ diagram màu chừng lùm hạt tim vào muối lùm hạt tim vớt cứ thật là cái nóng flow algorithm năng ấy đó thì ở chỗ bác ai xua và thèm ok chừng miên bên này ở con trang